អញ្ញាតគោរពនិងចម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីត وق ត្រមោង5ល្ងាចនេះបើមិនបញ្ហាញវត្តមានទៀតដាក់កម្លាំងតាមស្វែងរងខេត្តតាកែវប្រភពពីគណៈកម្មាធិការអាចារ្យវត្តភ្នំបុរីស្រុកអង្គបុរីបានឲ្យដឹងថា ភិក្ខុលងចន្ទថាគឺមិនបានគង់ក្នុងវត្តភ្នំបូរីនេះដើម្បីលេាចាកសិក្ខាបទនោះទេកត់ត្រឹមម៉ោង1:15នាទីរសៀលថ្ងៃទី14ខែឧសភានេះផ្ទុយ2ដែលលោកលងចន្ទថាបានសសេរលិខិតលេញលាក់ជាអសដោយផ្ដល់ដៃថានឹងសឹកវិញនៅថ្ងៃទី14ខែឧសភានេះប្រភពបន្តទៀតថា លោកលងចន្ទថាត្រូវបានក្រុមគ្រូសានាំទៅស្រុកកំណើតដោយបានចាក់ចែងពីវត្តភ្នំបូរីនេះអស់រយៈពេលជាច្រើនថ្ងៃមកហើយដែលសង្ស័យថាលោកទៅវត្តដែលលោកបានបូកកាលពីនៅតូចនៅក្នុងស្រុកបូរីជលសាប្រភពចុងក្រោយពីលោកជួងវាងប្រធានមន្ទីរធម្មការនិងកិច្ចការសាសនាបានបញ្ជាក់ដែរថាຕົកពេលអោយត្រឹមម៉ោង5:00ថ្ងៃទី14ខែឧសភានេះប្រសិនបើលោកលងចន្ទថា มันបង្ហាញវត្តមានទៀតនោះគឺចាត់កម្លាំងបើកាស្រាវជ្រាវជ្រាវតាមរកលោកលងចន្ទាហើយសូមរំលឹកថាដល់ថ្ងៃសន្យាលេខចាក់សិក្ខាបណ្ឌ៣ជាបាត់ដំណឹងភិក្ខុលងចន្ទាឆឹងអវ័យដែលភ្នាក់ផ្អល់ទៀតនោះពី2ម៉ោងមុន account Facebook មានឈ្មោះលងចន្ទាបានបង្ហោះសារដែលជាលិខិតមួយច្បាប់ថាទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភិបលងចន្ទាសូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជសម្តេច ព្រះសង្ឃនាយុនិងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយក្តីគោរពគង់គពួរនិងសោមចម្រើនពោញាតិញោមពុតបារិស័ទជាទីស្រឡាញ់បំផុតទូលព្រះបង្គំសូមទូលថ្វាយនិងចម្រើនពោថាដោយនិស័យព្រះភ្នួរបស់ខ្ញុំព្រះករុណាអាត្មាភាពមិនទាន់អស់និស័យនៅឡើយនោះទូលព្រះបង្គំទទូលគំហុសនិងប្រព្រឹត្តឲ្យបានល្អតាមព្រះវិន័យឲ្យបានល្អប្រសើរឡើងវិញ អាស្រ័យដោយបានទូលថ្លៃនឹងចម្រើនពោខាងលើនេះសូមសំដាញ់នឹងព្រះធេរៈនុធេរៈគ្រប់ព្រះអង្គរួមទាំងញាតញោមចិត្តឆ្ងាយទាំងអស់មេត្តាជ្រៀមដល់គពងខ្ពស់បំផុតពីទូលព្រះបង្គំភិក្ខុលងចន្ទថាចានេះគឺជាថ្ងៃទី14ដែលជាថ្ងៃសន្យារបស់ព្រះដេចគុណលងចន្ទថាថានឹងលេចាក់សិក្ខាបណ្ឌប៉ុន្តែស្រាប់តែកាលពី2ម៉ោងមុនព្រះដេចគុណបានបង្ហោសាថា មិនទាន់អស់និស្ស័យមួយនឹងព្រះដល់នេះបានសម្រេចចិត្តមិនសឹកវិញព្រោះតែប្រធានមន្ត្រីធម្មការនិងកិច្ចការសាសនាបានបញ្ជាប្រាប់ថាទុកពេលឲ្យត្រឹមម៉ោង5ល្ងាចថ្ងៃទី14ឧបសមីនេះប្រសិនបើព្រះដេចគុនឡុងចន្ទថាមិនបង្ហាញវត្តមានទេនោះគឺនឹងຈັດកម្លាំងបើការស្រាវជ្រាវតាមរោគព្រះដេចគុនហើយចាយើងរងចាំមើលទាំងអស់គ្នាថាទៅព្រះដេចគុនឡុងចន្ទថាសឹកឬមួយក៏យ៉ាងណានោះ ជាហើយតេតតងនឹងព័ត៌មាននេះដែរសូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា